តបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកគ្រូសូមបង្ហាញបងប្អូនទាក់ទងទៅនឹងដើមរុក្ខជាតិពីរមុខដែលអាចជួយព្យាបាលជំងឺដុំគិសហ្នឹងហើយដុំគិសគិសដោះគិសស្ដន់អីចឹងណាហើយរុក្ខជាតិពីរមុខហ្នឹងគឺទី1គឺដើមក្តាតណាដើមក្តាតទី2គឺផ្លែចេកខ្ចីអត់យកចេកទុំហ្នឹងគឺចេកខ្ចីអញ្ចឹងពីរមុខហ្នឹងគឺសម្រាប់ជួយព្យាបាលអាការៈជំងឺដុំគិសអញ្ចឹងដើម្បីដឹងកាន់តែច្បាស់យើងទៅសិក្សាទាំងអស់គ្នាតោះបងប្អូននេះជាដើមក្តាតហោរានេះមិនមែនជាក្តាតសម្រាប់យើងស្លទេណាទីច្រឡំថាយកអាក្តាតសម្រាប់ស្លហ្នឹងមកប្រើអានឹងអត់ត្រូវទេឬមួយក៏បងប្អូនយកអាក្តាតហោរានេះសម្រាប់មកស្លក៏អត់បានដែរស្លមិនបានទេគឺវាល្មោះហ្នឹងហើយដាក់ទៅហ្នឹងគឺវារឹងដាតដែរវាល្មោះអញ្ចឹងយកមកស្លមិនកើតទេប៉ុន្តែយកមកប្រើជាឱសថសម្រាប់រោគពឹសរោគអីអានឹងប្រើបានពីបុរាណមកគេប្រើហើយដើមក្តាតនេះបងប្អូនសម្គាល់ទៅគឺមានធាងវែងទៅហើយមានស្លឹកវាកប៉ាងអញ្ចឹងណាស្លឹកវារៀងកប៉ាងធំហ្នឹងហើយស្លឹកធំអញ្ចឹងហើយធាងវារៀងវែងហើយបើសិនជាដើមវាល្អគល់វាក៏វាធំដែរណាគល់ក៏វាល្អធំស្លឹកវាក៏ធំហើយធាងវាក៏ធំដែរប៉ុន្តែដោយសារនេះគឺអត់សូវល្អដល់កាលណាមិនសូវល្អស្លឹកវារៀងតូចហើយធាងក៏តូចហើយដើមគល់វាក៏រៀងតូចដែរដោយសារតែទើបតែដាំអញ្ចឹងណាវាមិនទាន់លូតលាស់ធំដុំទេប៉ុន្តែកាលណាបើវាមានអាយុកាលយូរឆ្នាំទៅដើមវាធំធាងក៏ធំស្លឹកក៏ធំហើយគល់វាក៏រៀងធំដែរអញ្ចឹងក្តាតដែលយើងយកមកប្រើក្នុងលក្ខណៈឱសថសម្រាប់ជួយព្យាបាលដុំគិសនេះគឺជាពិសេសគឺគិសសូដនណាគិសសូដនសម្រាប់មនុស្សស្រីអីទូទៅអញ្ចឹងណាភាគច្រើនគឺមានកើតអញ្ចឹងបើសិនជាយើងទុកយូរវាបណ្ដាលឲ្យកើតជាជំងឺមហារីកដែរបើសិនបើបងប្អូនទៅព្យាបាលទាន់អីទៅព្យាបាលពេទ្យសម័យពេទ្យអីព្យាបាលទាន់អានឹងវាជួយបានច្រើនអញ្ចឹងណាបើសិនបើព្យាបាលមិនទាន់ទេវាអាចកកើតទៅជាជំងឺមហារីកហ្នឹងក៏មានបើសិនបើដុំគិសដុំសាច់ហ្នឹងវាកាចហើយក្តាតនេះវាអាចជួយក្នុងលក្ខខណ្ឌមួយដែរទេវាមិនមែនថាជួយបានទាំងអស់ 100%ទេវាជួយថាបើសិនបើដុំគិសហ្នឹងទើបតែកើតដបងអីវាមិនទាន់លក្ខណៈដល់តថ្នាក់ដូចជាសាច់កាចសាច់អីខ្លាំងទេអាហ្នឹងវាអាចជួយបានថាអញ្ចឹងទៅមិនមែនថាហាមឃាត់បងប្អូនមិនអោយទៅពេទ្យទេណាបងប្អូនទៅពេទ្យទៅឲ្យគេពិនិត្យមើលឲ្យបានច្បាស់លាស់ថាយ៉ាងម៉េចអញ្ចឹងណាហ្នឹងហើយបើសិនបើបងប្អូនមិនមានថវិកាសម្រាប់ការក្នុងការព្យាបាលអីទេក៏សាកប្រើជាលក្ខណៈឱសថបុរាណអញ្ចឹងក៏បានដែរព្រោះក្តាតនេះពីបុរាណមកចាស់យើងគាត់ប្រើទៅនឹងរូបពឹសកាច់ខាងក្នុងអញ្ចឹងណាពឹសក្តៅពឹសហើមខាងក្នុងអីចឹងទៅឬក៏ចុកចាប់ខាងក្នុងអីព្យាបាលដាក់នេះខុសដាក់នោះខុសអញ្ចឹងណាអញ្ចឹងក្តាតហ្នឹងគឺជាជំរើសចុងក្រោយហើយហ្នឹងសម្រាប់ពីបុរាណមកណាចាស់យើងណាប្រសិនបើគាត់ប្រើថ្នាំនេះក៏មិនត្រូវប្រើថ្នាំនោះក៏មិនត្រូវអញ្ចឹងជំរើសចុងក្រោយគាត់ប្រើក្តាតហោរាហ្នឹងហើយព្រោះក្តាតហោរានេះជាប្រភេទលក្ខណៈថាវាប្រឆាំងនឹងពឹសណាពឹសខាងក្នុងពឹសចុកពឹសចាប់ពឹសផ្សាពឹសក្តៅខាងក្នុងអីចឹងទៅឬក៏ខាងក្រៅក៏គេប្រើដែរអ្នកខ្លះប្រើបិទប្រើអីចឹងណាបុកបិទអីទៅបើសិននៅខាងក្នុងគេប្រើដោះឬក៏ដាំទឹកហូបអីចឹងទៅហ្នឹងហើយក្តាតហោរានេះបងប្អូនវាមានជាតិល្មោះខ្លាំងណាបើសិនជាយើងកាត់យើងអីមិនទំនងហ្នឹងវាធ្វើឲ្យល្មោះខណៈបើសិនយើងកាត់ធៀងវាហើយអាជាតិជ័រជាតិទឹកវាហ្នឹងប៉ះស្បែកយើងកាលណាវាទៅជាល្មោះអេខ្លាំងណាហើយប្រសិនបើធៀងវាក៏ដោយមើលមាននេះក៏ដោយប្រសិនបើយើងអត់ឈឺអីសោះយើងយកមកខាំយកមកបៀមអីអត់បានទេវាទៅជារឹងដាតតែហ្មងវាធ្វើឲ្យយើងល្មោះរឹងដាតហ្នឹងហើយរឹងគល់ដាតយើងនិយាយអត់កើតទេអាហ្នឹងសម្រាប់ក្តាតអញ្ចឹងប្រាប់ពីគុណវិបត្តិរបស់វាមានអាការៈល្មោះហ្នឹងហើយធៀងវាក៏ដោយមើលវាក៏ដោយគល់វានឹងក៏ដោយគឺល្មោះកាលណាយើងយកមកប៉ះនឹងស្បែកយើងវាល្មោះប៉ុន្តែបើសិនជាយើងកាត់វាដោយប្រុងប្រយ័ត្នអីខ្លាចតែយើងកាត់វាទៅវាប៉ះទឹកវាណាទឹកចេញពីធៀងវាអីហ្នឹងគឺវាល្មោះហើយប៉ះរាងកាយយើងប៉ះសាច់យើងហើយបើសិនជាយើងយកមកខាំយកមកអីអត់បាននេះគឺធ្វើឲ្យរមាស់រឹងដាតត្មងណាអាហ្នឹងសម្រាប់យើងមិនឈឺអីសោះប៉ុន្តែបើសិនជាសម្រាប់យើងឈឺទឹកទន់ជំងឺពឹសអាហ្នឹងវាមានលក្ខណៈផ្សេងហ្នឹងហើយអញ្ចឹងចាស់យើងពីដើមមកក៏ប្រើក្នុងការព្យាបាលរោគពឹសយ៉ាងដែរអញ្ចឹងគេសាកមើលបន្តិចអញ្ចឹងឧទាហរណ៍ថាអ្នកកើតពឹសកើតអីក្នុងហ្នឹងគេឲ្យប្រើក្តាតបន្តិច
គល់ក្តារឲ្យបៀមបន្តិចសាកមើលបើសិនបៀមទៅវាអត់ល្មាស់អាហ្នឹងបើន័យថាអូដែលនឹងកើតពឹសហើយអាហ្នឹងគេប្រើក្តារតែម្ដងបើសិនបើបៀមទៅវារមាស់ណាបៀមទៅរមាស់ពេញមាត់ទេអាហ្នឹងគេអត់ប្រើទេថាជំងឺហ្នឹងមិនមែនជាជំងឺពឹសទេអាហ្នឹងពីបុរាណមកគេពិសោធន៍ចឹងឯងប៉ុន្តែឡើយគឺលោកគ្រូប្រើនេះឱកាសនេះចង់បង្ហាញតកតងទៅនឹងដុំគិសទេណាដុំគិសជាពិសេសគឺគិសសូដនណាគិសសូដនចឹងកាលណាបើបងប្អូនមានអាការៈជំងឺដុំគិសហ្នឹងពិនិត្យមើលឃើញថាមានដុំគិសនៅនឹងសូដននៅនឹងអីហ្នឹងហើយបងប្អូនអាចសាកប្រើក្តារនេះបានហើយក្តារនេះមិនមែនយកធៀងមិនមែនយកដើមវាទេគឺយកគល់វាហ្នឹងហើយយកគល់ក្តារណាយើងយកគល់ក្តារហ្នឹងប្រព័ន្ធអញ្ចឹងគល់ក្តារហ្នឹងយើងយកឧទាហរណ៍ថាគល់ក្តារហ្នឹងវាប្រព័ន្ធកពួនជើងយើងឬក៏ប្រព័ន្ធកពួនដៃយើងអញ្ចឹងណាយើងយកគល់វាបងប្អូនបញ្ជាក់បន្ថែមទៀតគឺថាមិនមែនយកស្លឹកមិនមែនយកធៀងវាទេគឺយកគល់វាអាគល់វាដែលដុះចេញពីក្នុងដីមកហ្នឹងណាយកគល់វាឧទាហរណ៍តដើមគល់វាហ្នឹងវាប្រព័ន្ធកពួនជើងអញ្ចឹងយើងយកកាត់វាទៅយើងហាន់វាយកទៅមកកង់ប្រព័ន្ធមួយថ្នាំងដៃយើងណាប៉ុន្តែមួយថ្នាំងដៃយើងនឹងបានហើយកុំឲ្យច្រើនពេកអញ្ចឹងយកមកកង់មកហើយហាន់វាយកកម្រាស់ប្រហែលប្រព័ន្ធមកចុងដៃយើងមួយថ្នាំងដៃយើងណាយកមកថ្នាំងដៃយើងបន្ទាប់ពីយើងយកក្តារហ្នឹងមកថ្នាំងដៃយើងនឹងហើយយើងយកផ្លែចេកហ្នឹងហើយមិនមែនយកដើមចេកទេប៉ុន្តែនេះដោយសារតែលោកគ្រូអត់មានដើមចេកណាដែលមានផ្លែអញ្ចឹងមានតែអាកូនចេកហ្នឹងគាត់ថតតំណាងទេហ្នឹងហើយដើមចេកហ្នឹងគឺយើងចេកណាំវ៉ាអត់យកចេកដំបងអត់យកចេកពងមាន់អត់យកចេកស្មុកអីចេកស្នាប់មុខណាចេកស្នាប់មុខឬក៏ចេកជ្វាចេកអីអត់យកទេគឺយើងយកផ្លែចេកណាំវ៉ាហើយផ្លែចេកណាំវ៉ាហ្នឹងយើងយកតែផ្លែណាដែលវាចាស់នឹងផ្លែចេកចាស់មិនយកផ្លែទុំហើយក៏មិនយកផ្លែខ្ចីពេកដែរខ្ចីដែរប៉ុន្តែខ្ចីវាល្មមអញ្ចឹងណាខ្ចីល្មមទាំងទៅឬក៏វាចាស់បន្តិចវាមានសាច់មានម្សៅណាយើងយកអាផ្លែចេកបែបហ្នឹងហើយដោយសារតែលោកគ្រូអត់មានដើមចេកណាដែលវាមានផ្លែណាវាមានតែកូនចេកហ្នឹងតាមពិតពីមុនមកចេកហ្នឹងវាធំហើយប៉ុន្តែលោកគ្រូកាប់ចោលហ្នឹងហើយកាប់ចេញទៅឥឡូវវាដុះឡើងវិញអញ្ចឹងយើងយកផ្លែចេកណាំវ៉ាហ្នឹងយកផ្លែចាស់ល្មមមិនយកទុំឬក៏មិនយកខ្ចីពេកទេយកចាស់ល្មមយកផ្លែចេកចាស់ហ្នឹងប្រហែលជា3ផ្លែទៅ4ផ្លែទៅ3ទៅ4ផ្លែហ្នឹងយើងយកមកហាន់វាដូចយើងចលុកប្រហុកអីចឹងណាហ្នឹងហើយយកមកហាន់វាទៅហាន់ទាំងសម្បកមិនមែនហាន់សាច់ទៅទេយើងហាន់ទាំងសម្បកហ្នឹងហើយហាន់ទាំងសម្បកហាន់ស្ដាងទៅអស់ចេក3ចេក4ហ្នឹងទៅប្រើ4ក៏បានដែរហ្នឹងហើយអាចេកហ្នឹងវាមានជ័រចេកធម្មតាវាមានជ័រស្អិតហ្នឹងណាហើយអាជ័រហ្នឹងហើយដែលវាចូលទៅជួយបន្សាបជាតិល្មាស់របស់ក្តារហ្នឹងហើយធ្វើឲ្យក្តារដែលយើងយកមកប្រើជាមួយនឹងចេកខ្ចីហ្នឹងវាអត់ល្មាស់ទេមានអាការៈដែរវាមិនតិចប៉ុន្តែវាអត់ល្មាស់ខ្លាំងទេវាបន្សាបអស់80-90% ហើយហ្នឹងហើយអញ្ចឹងបងប្អូនយកផ្លែចេកខ្ចីឬក៏ចេកចាស់ល្មមនឹងឯងចេកណាំវ៉ាណាចេកណាំវ៉ាយកមកហាន់វា4ផ្លែទៅយកមកលាយជាមួយនឹងអាក្តារដែលយើងយកគល់ក្តារមិញហ្នឹងណាគល់ក្តារប៉ិនមកថ្នាំងដៃមិញហ្នឹងហើយយកមកដាក់ជាមួយគ្នាលាយជាមួយគ្នាទៅបន្ទាប់មកបងប្អូនយកមកដាំទឹកហូបហើយដាំទឹកហ្នឹងយើងដាំទឹក2លីត្រអីចឹងណាដាំទឹក2លីត្រទៅដាំទឹកពុះទៅកាលណាយើងរងាស់វាបាន1នាទីអីចឹងទៅហ្នឹងហើយ1នាទី2នាទីទៅសូមយើងដាក់ចុះពីលើភ្លើងហើយនេះចេកនេះគឺយើងយកចេកប្រភេទហ្នឹងយកចេកណាំវ៉ានេះអត់យកអាទុំទេយកចាស់ល្មមចេះហ្នឹងហើយចាស់មកវាស្គីលពេកយកចាស់ដែលវាមានជាតិជ័រហ្នឹងហើយនៅមានជាតិជ័រហ្នឹងហើយយកចេកចាស់ហ្នឹងយកមកហាន់វា4ផ្លែទៅហើយមកលាយជាមួយនឹងគល់ក្តារមិញដែលលោកគ្រូប្រាប់មិញហ្នឹងណាយកដាំទឹកហូបទៅដាំទឹកពុះកាលណាទៅយើងចាក់ទឹកឲ្យត្រជាក់ទៅហើយទទួលទានទៅអញ្ចឹងមួយថ្ងៃទទួលទានទឹកឲ្យបាន1លីត្រទៅ2លីត្រអញ្ចឹងណាទឹកថ្នាំហ្នឹងណានឹងសម្រាប់ជួយព្យាបាលបងប្អូនដែលមានអាការៈជំងឺដុំគិសហ្នឹងហើយជាពិសេសគឺគិសសូដនសូមអរគុណច្រើនបងប្អូនដែលបានទស្សនានៅវីដេអូនេះហើយសូមជួយ Subscribe នៅ Channel នេះផងដើម្បីបានទទួលនៅចំណេះដឹងថ្មីទាក់ទងទៅនឹងរុក្ខជាតិឱសថនៃប្រជាជាតិកម្ពុជានៃយើងសូមជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អសូមមានលាភមានជ័យ
ចម្រងចម្រើននៅក្នុងអាជីវកម្មសូមរកទទួលទានមានបានដោយសេរីព្យាយាមដោយការប្រើបញ្ញាដោយការប្រឹងសន្សំប្រឹងធ្វើការប្រឹងសន្សំរៀងខ្លួនដើម្បីភាពរីកចម្រើនទាំងអស់គ្នាសូមអរគុណ